សួស្តីនិងខ្ញុំសូមអញ្ញាតគោរពនិងជម្រាបសួរបងប្អូនប្រិយមិត្តដែលចូលមកកាន់ការផ្សាយរបស់នាងខ្ញុំចា៎ហើយថ្ងៃនេះដែរនាងខ្ញុំសូមលើកយកនៅកម្រងរូបភាពក៏ដូចជាអត្ថបទថ្មីមួយរបស់កញ្ញាស៊ីនយូប៊ីនចង់ដឹងថាតើអត្ថបទមានន័យដូចម្តេចសូមបងប្អូនតាមដានជាមួយនាងខ្ញុំទាំងអស់គ្នា ចា៤ម៉ោងមុននេះបន្តិចយោងតាមគេហទំព័រ Facebook page របស់កញ្ញាស៊ីនយូប៊ីនដែលបានបង្ហោះរូបភាពជាច្រើនអមជាមួយសារដែលរូភាពទាំងនោះគឺកញ្ញាបានថតជាមួយនឹងចាភិជាច្រើនគឺត្រកូលអភិជនហើយក្នុងនោះយើងក៏ឃើញមានចាសម្តេចកតិប្រិតបណ្ឌិតប៊ុនរនីហ៊ុនសែនផងដែរចង់ដឹងថាតើមង្គលការរំដាប់អភិជននេះគឺជាអ្នកណាសូមបងប្អូនតាមដានទាំងអស់គ្នា សាដែលកញ្ញាយុបិនបានសរសេរមានន័យបែបនេះថាវិធីមង្គលការចៅស្រីរបស់អាយឧត្តមឧបនាយករដ្ឋមន្ត្រីជាសុផារ៉ានិងកូនប្រុសអ្នកអង្គាលៀងម៉េងជីបមងគ្រប់នាព្រឹកនេះសូមជូនពរគូស្វាមីភរិយាថ្មីឲ្យស្រឡាញ់គ្នាដល់ចាស់កោងខ្នងនិងមានសុភមង្គលក្នុងដំណើរជីវិតគូ ចាដូចដែលបងប្អូនបានជ្រាបហើយថាកញ្ញាស៊ីនយូប៊ីនជាអតីតប្រេស៊ីហ្គើលដែលជាប់ជ័យលាភីហើយកញ្ញាស៊ីនយូប៊ីនក៏ជាតារាសម្តែងដែលល្បីមួយទទួលបានការគាំទ្រយ៉ាងខ្លាំងពិសេសគឺកញ្ញាចេះភាសាថៃបានយ៉ាងល្អទៀតផងហើយតាមរយៈកម្រងរូបភាពនេះដែរកញ្ញាស៊ីនយូប៊ីនចាបានចូលរួមក្នុង កម្មវិធីមង្គលការលំដាប់អភិជនហើយបានថតរូបជាមួយនឹងចាអ្នកមុខអ្នកមាត់ចាអ្នកដែលមានឋានៈខ្ពង់ខ្ពស់ផងដែរពិតជាមានមោទនភាពខ្លាំងមែនទែនសម្រាប់ចាកញ្ញាស៊ីនយូប៊ីននិងគួរឲ្យកោតសរសើរចានេះខ្ញុំសូមបញ្ចប់វីដេអូត្រឹមប៉ុនេះសូមអរគុណសម្រាប់ការតាមដានរបស់បងប្អូនបើសិនជាបងប្អូនចង់ មានចំណាប់អារម្មណ៍តេតតងផ្សាយពាណិជ្ជកម្មសូមចាតេតតងមកលេខទូរស័ព្ទនាងខ្ញុំផ្ទាល់ដែលមានខ្សែទូរស័ព្ទ 0185946670 សូមអរគុណសម្រាប់ការតាមដានទស្សនាអញ្ចឹងសូមអនុញ្ញាតណែនាំបងប្អូនទៅតាមដានកម្រងរូបភាពរបស់កញ្ញាស៊ីនយូប៊ីនក្នុងកម្មវិធីមង្គលការទាំងអស់គ្នា Let's go